ខេត្តសៀមរាបវិញម្ដងជួបជាមួយនឹងលោកយូវងជំរាបសួរលោកបងបាទជំរាបសួរកញ្ញាស្រីស្រស់និងលោកសំណាត្រង់ទាំងជំរាបសួរបាទជំរាបសួរលោកបងនៅព្រឹកនេះមានព័ត៌មានអ្វីដែរលោកបាទខ្ញុំបាទមានព័ត៌មានមួយគឺ កិច្ចប្រជុំស្ដីការនិតវឌ្ឍនភាពនៃការអនុវត្តគម្រោងនិងការរៀបចំផែនការសកម្មភាពនិងផែនការសម្រាប់ឆ្នាំ2020បាទថ្ងៃទី30ខែតុលាឆ្នាំ2019បានប្រមូលការិយាល័យសម្របសម្រួលក្រសួងមហាផ្ទៃបានរៀបចំកិច្ចប្រជុំស្ដីពីការពិនិត្យវឌ្ឍនភាពនៃការអនុវត្តគម្រោងនិងការរៀបចំផែនការសកម្មភាពផែនការសម្រាប់ឆ្នាំ2020នៅស្ថានទូតអាស៊ានអង្គរខេត្តជំរាបតាមអធិបតីឯកឧត្តមមីចន្ទផលរដ្ឋលេខាធិការក្រសួងមហាផ្ទៃ នឹងគៀប្រធានគណៈកម្មាធិការតម្រង់ទិសគម្រោងនិងវត្តមានឯកឧត្តមលោកលោកស្រីថាដឹកនាំជំនួយគេពិភពលោកលោកលោកស្រីទីប្រឹក្សាក្រុមការងារក្រសួងមហាផ្ទៃក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទសាលារដ្ឋាភិបាលក្រុមការងារគម្រោងមកពីក្រសួងស្ថាប័នពាក់ព័ន្ធមួយចំនួនទៀតហើយជួយរួមផងដែរក្រុមប្រទេសស្វាគមន៍របស់លោកលីចម្រិតអភិបាលរងខេត្តជំរាបទទួលបន្ទុកគម្រោងថ្នាក់ខេត្តមានប្រសាសន៍ថា តែជំរឿនកំពុងអភិវឌ្ឍនិងលើកកម្ពស់ជីវភាពប្រជាពលរដ្ឋក្រីក្រតាមមូលដ្ឋានយើងក៏ទទួលបាននូវគម្រោងលើកកម្ពស់ជីវភាពប្រជាជនក្រីក្រហៅថាគម្រោងលៀមដើម្បីរួមចំណែកលើកកម្ពស់កម្រិតជីវភាពនិងសម្រួលការលំបាករបស់ប្រជាពលរដ្ឋតាមមូលដ្ឋានភូមិឃុំគោលដៅរបស់គម្រោងតាមរយៈការផ្តល់ទុនឧបត្ថម្ភនិងចំណេះដឹងជំនាញនានាលើវិស័យកសិកម្មនិងគម្រោងហេដ្ឋារចនាសម្ព័ន្ធខ្នាតតូច តែទាំងនេះគឺជាការរួមចំណែកដល់ធំមួយក្នុងការកាត់បន្ថយភាពក្រីក្រររបស់ប្រជាពលរដ្ឋលោកនេះសម្រាប់បានឆ្លើយតបគុណចំពោះសក្តិដឹកនាំគម្រោងក្រុមការងារទាំងផ្នែកជាតិនិងផ្នែកខេត្តនិងភាគីពាក់ព័ន្ធទាំងអស់ដែលបានរួមសហការទាំងកម្លាំងកាយកម្លាំងចិត្តបំពេញបេសកកម្មរបស់ខ្លួនដើម្បីទិសដៅរួមមួយគឺជួយប្រជាជនប្រជាពលរដ្ឋក្រីក្រទាំងអស់ហើយកិច្ចប្រជុំនេះគឺជាការត្រួតពិនិត្យតាមដានដោះស្រាយនៃចំណុចប្រឈមនានាដែលបានកើ
ងដែលនឹងកើតមានឡើងនៅក្នុងឆ្នាំបន្តបន្តទៀតផ្នែកសំណាក់សំណាក់ក្នុងឱកាសនោះឯកឧត្តមនីចន្ទផលរដ្ឋលេខាធិការក្រសួងមហាផ្ទៃនិងជាប្រធានសម្របសម្រួលគម្រោងលៀតជាប្រសាសន៍ថាកិច្ចប្រជុំនេះគឺធ្វើឡើងក្នុងគោលបំណងដើម្បីបង្ហាញពីវឌ្ឍនភាពសមិទ្ធផលសំខាន់សំខាន់ដែលគម្រោងសម្រាប់បាននៅទីកន្លងមកតាមរយៈការចុះពិនិត្យផ្ទាល់ដល់មូលដ្ឋាននៃទីតាំងគម្រោងបញ្ហាប្រឈមដំណោះស្រាយការពិនិត្យអនុម័តឬផែនការសកម្មភាពថវិកាឆ្នាំ2020របស់ភ្នាក់ងារអនុវត្តគម្រោងជូនដល់សមាជិកគណៈកម្មាធិការតំណងទិសរបស់គម្រោងដើម្បីទទួលបានការណែនាំអនុសាសន៍និងក៏ជាផែនទីបង្ហាញផ្លូវសម្រាប់ការអនុវត្តឲ្យកាន់តែប្រសើរឡើងនិងសម្រេចបាននូវគោលដៅរបស់គម្រោងអាយដាំមានប្រសាសន៍ថាគម្រោងលើកកម្ពស់ជីវភាពប្រជាជនក្រីក្រហៅថាគម្រោងលៀមគឺបានរៀបចំតាក់តែងឡើងដោយឈលលើគោលការណ៍មិនផ្ដោតឲ្យតែមិនប្រោសស្រីឲ្យហូបតែជួយផ្ដល់លទ្ធភាពឲ្យប្រជាជនក្រីក្រចេះធ្វើឧបករណ៍ចាប់ត្រីដោយខ្លួនឯងជាមួយគ្នានោះអាយដាំមានចន្ទផលបាទថ្លែងកោតសរសើរនិងអរគុណចំពោះកិច្ចសហការដ៏ល្អពីដៃគូអភិវឌ្ឍន៍ជាពិសេសជំនាញជាពិភពលោកដែលបានចូលរួមឧបត្ថម្ភគាំទ្រទាំងផ្នែកហិរញ្ញវត្ថុនិងផ្នែកបច្ចេកទេសតាមរយៈក្រសួងមហាផ្ទៃសម្រាប់ដំណើរការគម្រោងនេះដើម្បីចូលរួមចំណែកជាមួយរាជរដ្ឋាភិបាលកម្ពុជាក្នុងការកាត់បន្ថយភាពក្រីក្ររបស់ប្រជាពលរដ្ឋដែលមានអត្តសញ្ញាណក្រីក្រក្រមួយក្រពីរនិងជំងឺរងគ្រោះឲ្យមានជីវភាពល្អប្រសើររាជរដ្ឋាភិបាលកម្ពុជានាពេលទី6នៃរដ្ឋសភាបានដាក់ចេញនូវគោលនយោបាយកំណែទម្រង់ស៊ីជម្រៅដើម្បីសម្រេចបាននូវគោលដៅយុទ្ធសាស្ត្រនៃការអភិវឌ្ឍសេដ្ឋកិច្ចសង្គមប្រកបដោយចក្ខុវិស័យជាពិសេសការដាក់ចេញនូវយុទ្ធសាស្ត្រចក្រវាឡដំណើរការទី4ដើម្បីបន្តពង្រឹងយន្តការនានារបស់រាជរដ្ឋាភិបាលកម្ពុជាក្នុងនាមការថ្មីនេះដោយអាចធានាបាននូវកំណែការងារសមធម៌និងប្រសិទ្ធភាពព្រមជាមួយនឹងភាពស័ក្តិសិទ្ធិនៃសេវាសាធារណៈហើយដល់នេះចន្ទផលបានណែនាំដល់ក្រុមការងារទាំងអស់ត្រូវរក្សាសាមគ្គីសហការល្អដើម្បីធានាប្រសិទ្ធភាពការងារនិងសម្រេចបានជោគជ័យសម្ដៅបម្រើផលប្រយោជន៍ដល់ប្រជាជនក្រីក្រគោលដៅរបស់គម្រោងសូមបញ្ជាក់ថាតាមប្រភពពីប្រតិបត្តិព័ត៌មានផ្សេងផ្សាយខែតុលាឆ្នាំ2019របស់ការិយាល័យសម្របសម្រួលគម្រោងក្រសួងមហាផ្ទៃបានបង្ហាញថាគម្រោងលើកកម្ពស់ជីវភាពប្រជាជនក្រីក្រហៅថាគម្រោងលៀមនេះត្រូវបានដាក់ដំណើរការអនុវត្តនៅឆ្នាំ2017គម្រោងនេះជាគម្រោងមួយក្នុងចំណោមគម្រោងមួយទៀតដែលមានគោលបំណងពង្រឹងអំណាចសហគមន៍និងលើកកម្ពស់ការចូលរួមរបស់ប្រជាជនក្រីក្រនិងក្រុមងាររងគ្រោះក្នុងការធ្វើសកម្មភាពអភិវឌ្ឍសហគមន៍របស់ពួកគេឲ្យទទួលបានសេវាហិរញ្ញវត្ថុនិងឱកាសបង្កើតប្រាក់ចំណូលបានប្រសើរជាងមុន
ហើយចាក់ពីនេះចាក់អរវត្តគម្រោងគឺពីឆ្នាំ2017ដល់ពីឆ្នាំ2022ដល់ឆ្នាំ2023ដែលបានប្រកបថាវិការមកពីសហគមន៍ក្រុមប្រទេសជាសមាជិករបស់សន្និសីទពិភពលោកសម្រាប់អភិវឌ្ឍអន្តរជាតិបាទហើយនៅថាវិការបរិធិរបស់រដ្ឋាភិបាលផងដែរឬរដ្ឋាភិបាលកម្ពុជាផងដែរបាទហើយតែមានទីភ្នាក់ងារដែលមានភ្នាក់ងារអនុវត្តគម្រោងគឺក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទមានសាលារៀនក្នុងពេញហើយនៅសាលាខេត្ត